យ៉ាត់លេងបានលក់ក្នុងវត្តហ្នឹងថ្ងៃ អើថៃហើយហ្នឹងលោកអើយសំដីនេះអាចចឹង ស្ដីដូចអាចមកពីថ្ងៃឈួតតាបរិយគេហែកនៅ ថ្មីថ្មីនេះមានការវែកញែកពេញបណ្ដាញសង្គមទាក់ទងករណីសង្ស្ទាវមួយអង្គបានផ្ទុះទំនាស់ពាក្យសម្ដីគ្នាឡើងក្តៅគគុកជាមួយអ្នកលក់ដូរក្នុងវត្តដោយសារតែរឿងទិញបារី។ បើតាមស្ដាប់សាច់រឿងគឺផ្ដើមចេញពីដំបូងឡើយសង្ស្ទាវរូបនោះប្រហែលជាប្រើគេឲ្យមកទិញបារីហើយមិនត្រូវចិត្តក៏បានយកមកសុំដូរវិញប៉ុន្តែនៅពេលយកមកដូរស្រាប់តែអ្នកលក់បដិសេធមិនដូរបារីឲ្យនោះទេបើទោះជាបារីមិនទាន់ហែកកញ្ចប់ក៏ដោយ ដែលជាហេតុបង្កជម្លោះពាក្យសម្ដីខ្លាំងៗដាក់គ្នាតែម្ដងដោយសង្ស្ទាវបានបោះពាក្យសម្ដីគំរាមបែបនេះថាប្រយ័ត្នឡើងបានលក់ក្នុងវត្តងាញ់រីឯក្មេងស្រីរូបនោះក៏បានដាក់ទៅវិញមិនណយនោះដែរដោយសារខឹងសង្ស្ទាវហៅខ្លួនងាយងាញ់ពេញពេញមាត់។ តកតងករណីនេះបើតាមការផ្ដល់ព័ត៌មានឲ្យដឹងគឺសង្ស្ទាវរូបនេះត្រូវបានដឹងថាទៅបោមុខភ្លើងប៉ុណ្ណោះ។ ទោះជាយ៉ាងណាមហាជនអ្នកលេងបណ្ដាញសង្គមបន្ទាប់ពីបានឃើញទង្វើរបស់សង្ស្ទាវក្នុងវីដេអូរួចភ្លាមក៏បានលើកឡើងបែបនេះថាភាគច្រើនឪពុកម្ដាយប្រដៃមិនបានជក់ថ្នាំក៏បញ្ជូនមកបួសតីបើទុកមនុស្សចឹងនៅជាភ្នោះទៀតដូចជាខ្សោយជំនឿនិងអស់កម្លាំងណាស់សម្រាប់ខ្ញុំជាអ្នកមានប្រាក់បន្តិចបន្តួចធ្វើបន់។ រីឯចំណែកក្មេងស្រីអ្នកលោកក៏សន្សំរឿងដែរព្រោះថានៅពេលលោកយកបារីមកដូរហេតុអ្វីមិនដូរឲ្យលោកព្រោះបារីមិនទាន់ហែកនោះទេដែលជាហេតុធ្វើឲ្យលោកទើបតែបុកថ្មីមិនទាន់បានរៀបសារកនឹងភ្នុនៅឡើយចិត្តនៅអន្តៈអន្តែងមិនទាន់ប្រកាន់ជាប់នៅវិន័យប្រៀបដូចក្របីរស់នៅក្នុងព្រៃអ្នកស្រុកចាប់យកមកដាក់ក្នុងក្រោលគឺទប់ចិត្តឆាវឆាវមិនបានបែបនេះ។ យ៉ាត់លេងបានលក់ក្នុងវត្តហ្នឹងថ្ងៃ អើថៃហើយហ្នឹងលោកអើយសំដីនេះអាចចឹង ស្ដីដូចអាចមកពីថ្ងៃឈួតតាបរិយគេហែកនៅ ហើយអត់ទាន់ឲ្យគេដល់ដែរ ហើយឡើងមិនយល់តែប្រៃនឹង អាអញយកអញយក និយាយលោកធម្មតាទៅ លុយទៀតហ្នឹងហើយ និយាយធម្មតាសំងៃងៃលោក អញនិយាយធម្មតាណាមកមិនដបងហ៎ មិនទេ យ៉ាត់លេងបានលក់ក្នុងវត្តហ្នឹងថ្ងៃ អើថៃហើយហ្នឹងលោកអើយសំដីនេះអាចចឹង ស្ដីដូចអាចមកពីថ្ងៃឈួតតាបរិយគេហែកនៅ ហើយអត់ទាន់ឲ្យគេដល់ដែរ ហើយឡើងមិនយល់តែប្រៃនឹង អាអញយកអញ និយា យក យលោកធម្មតាទៅ លុយទៀតហ្នឹងហើយ និយាយធម្មតាសំងៃងៃលោក អញនិយាយធម្មតាណាមកមិនដបងហ៎ មិនទេ។